ជំរាបសួរប្រិមិត្ត Facebook ជាទីមេត្រី ថ្ងៃនេះខ្ញុំបាទស៊ូ Naro មានកិត្តិយសសូមបង្ហាញមុខជាថ្មីម្តងទៀតនៅក្នុងកម្មវិធី Talk Show ប្រចាំសប្តាហ៍ ភាគទី 96 នាថ្ងៃទី 11 ខែសីហាឆ្នាំ 2015 នៅក្នុងភាគមុនខ្ញុំបាននិយាយអំពីបញ្ហាដែលកម្ពុជានយោបាយការបរទេសគួរតែមានអព្យាក្រឹតពីព្រោះថារដ្ឋាភិបាលលោកហ៊ុនសែនបន្ទាប់ពីទទួលជំនួយប្រាក់កម្ចី គួរតែយើងមិនប្រើពាក្យជំនួយទេជំនួយមានន័យថាប្រាក់ដែលឲ្យដោយគ្មានសំណងភាគច្រើនជំនួយដែលគ្មានសំណងនេះគឺជប៉ុនជាអ្នកឲ្យចំណែកប្រទេសចិនគេមិនឲ្យជាជំនួយទេតាមពិតហ្នឹងអានឹងជាប្រាក់កម្ចីបាទប្រាក់កម្ចីយើងត្រូវតែសងគេសងគេ20 30 ឆ្នាំ 40 ឆ្នាំក្រោយត្រូវតែសងគេអញ្ចឹងហើយយើងត្រូវបែងចែកពាក្យជា 2 ឲ្យច្បាស់ពីព្រោះខ្មែរយើងមានពាក្យច្រឡំគ្នាគឺពាក្យ ជំនួយនិងពាក្យប្រាក់កម្ចីត្រូវចែកជាគ្នាពីមុនយើងចាត់ទុកប្រាក់កម្ចីក៏ជាជំនួយដែររបស់ប្រទេសដែរមិនមែនទេអញ្ចឹងហើយយើងនិយាយថាប្រាក់កម្ចីរបស់ចិនដែលរដ្ឋាភិបាលហ៊ុនសែនបានទទួលយ៉ាងសន្ធឹកសន្ធាប់នោះគាត់តែងតែនិយាយឬធ្វើទង្វើកិច្ចការបរទេសហ្នឹងស្របតាមនយោបាយរបស់ចិនហើយធ្វើឲ្យប្រទេសអាស៊ានគឺគេមានការថ្នាំងថ្នាក់គេមានការមិនសប្បាយចិត្តជាច្រើន ហើយរហូតដល់ក្នុងរយៈពេល45ឆ្នាំមិនដែលធ្លាប់មាននេះគឺកិច្ចប្រជុំអាស៊ាននៅទីក្រុងភ្នំពេញនាឆ្នាំ2012គឺចេញសេចក្តីថ្លែងការណ៍រួមមិនបានដោយសារប្រទេសកម្ពុជាជាម្ចាស់ផ្ទះជំទាស់មិនឲ្យចេញអញ្ចឹងហើយលើកនេះប្រទេសជាច្រើនក៏មានការកង្វល់មានការព្រួយបារម្ភថាប្រទេសកម្ពុជាអាចប្រើសិទ្ធិ ដឹងហើយអាស៊ានគេអនុម័តដោយកុំសង់ស៊ីសកុំសង់ស៊ីសមានន័យថា 10 ប្រទេសត្រូវយល់ព្រមទាំង 10 ប្រទេសបានអាចចេញសេចក្តីថ្លែងការណ៍រួមបានហើយក៏ប៉ុន្តែក្នុងអង្គប្រជុំហ្នឹងគឺលោកហៅណាំហុងក៏ធ្វើការជំទាស់អីមួយចំនួនដែរតែចុងក្រោយនេះរក្សាភាពស្ងាត់ស្ងៀមមានន័យថាមិនលំអៀងមានន័យថាកាន់ជើងចិនក៏មិនកាន់ជើងអាស៊ានក៏មិនកាន់មានន័យថាអនុបវិទអញ្ចឹងហើយ ធ្វើឲ្យអាស៊ានអាចចេញសេចក្តីថ្លែងការណ៍បានហើយក្នុងសេចក្តីថ្លែងការណ៍នោះគេសម្ដែងជាច្រើនអំពីការព្រួយបារម្ភកង្វល់ចំពោះការចាប់បំពេញដីដើម្បីកសាងកោះរបស់ប្រទេសចិននាពេលសប្តាហ៍នេះវានឹងប៉ះពាល់ទៅដល់ជំនឿទុកចិត្តក៏ដូចជាប៉ះពាល់ទៅដល់សន្តិសុខសន្តិភាព ក៏ដូចជាជំនឿទុកចិត្តរបស់បណ្ដាប្រទេសជិតខាងអញ្ចឹងហើយគេស្នើឲ្យប្រទេសចិនហ្នឹងគេថាមានការផ្អាកជាពិសេសគឺសហរដ្ឋអាមេរិកប្រទេសជប៉ុននិងហ្វីលីពីននេះដំឡើងសម្លេងខ្លាំងៗណាស់នៅក្នុងអង្គប្រជុំអាស៊ានលើកទី 48កន្លងមកនៅទីក្រុងគូឡាឡាំពួរនៅប្រទេសម៉ាឡេស៊ីផងក៏ដូចជាកិច្ចប្រជុំ ARF បានន័យថាវេទិកា សន្តិសុខនៅក្នុងតំបន់របស់អាស៊ានដែលមានសហរដ្ឋអាមេរិកចូលរួមនឹងបានដំឡើងសម្លេងខ្លាំងៗណាស់អញ្ចឹងនេះគឺជាសញ្ញាវិជ្ជមានវិជ្ជមាននៅត្រង់ថាប្រទេសកម្ពុជាយើងឥឡូវនេះរក្សាជំហរអព្យាក្រឹតហើយយើងអត់ចាំបាច់ទៅប្រឆាំងចិនយើងអត់ចាំបាច់ទៅប្រឆាំងអាស៊ានទេយើងត្រឹមតែនៅស្ងៀមដូចសពថ្ងៃហ្នឹងវាជាការល្អហើយអានឹងក៏វាស្របទៅនឹងជំហរអព្យាក្រឹតរបស់ប្រទេសកម្ពុជាយើងដែលមិន លំអៀងទៅលើប្រទេសណាអញ្ចឹងវាខុសជាមួយលើកមុនលើកមុនយើងលំអៀងយ៉ាងកំរោលយ៉ាងចេញមុខប្រឆាំងអាស៊ានហើយកាន់ជើងចិនតែលើកនេះកម្ពុជាយើងដើរតួនាទីអញ្ចឹងលោកហៅណាំហុងដើរតួនាទីនេះគឺឃើញថាប្រទេសមួយចំនួននៅក្នុងតំបន់គេចាប់ដើមមានការចាប់អារម្មណ៍ថាកម្ពុជាយើងហាក់ដូចជាមាន នយោបាយការបរទេសដែលប្រកាន់អព្យាក្រឹតជាងមុនហើយមាននិន្នាការគ្រប់គ្រងមកអាស៊ានជាងមុនពីព្រោះថាយើងជាសមាជិកអាស៊ានបែរជាទៅគ្រប់គ្រងប្រទេសនៅក្រៅអាស៊ានអានឹងវាមិនត្រូវទេមហាគ្រួសារអាស៊ានវានឹងបែកបាក់អញ្ចឹងហើយបាទថារឿងនេះគេនៅតែងកង្វល់ជានិច្ចចំពោះនយោបាយឃ្លីងឃ្លោងនៃការបរទេសរបស់ កម្ពុជាបើទោះបីជារដ្ឋធម្មនុញ្ញកម្ពុជាបានបញ្ជាក់ច្បាស់ថាប្រទេសយើងគឺជាប្រទេសប្រកាន់អព្យាក្រឹតជាអចិន្ត្រៃយ៍ក្នុងកិច្ចការនយោបាយការបរទេសហើយមិនយកទឹកដីខ្មែរដើម្បីជាឈ្នន់ដើម្បីប្រឆាំងនឹងប្រទេសណាមួយក៏ដោយតែរដ្ឋាភិបាលរដ្ឋហ៊ុនសែនរក្សានយោបាយតាមរដ្ឋធម្មនុញ្ញនេះមិនបានទេដោយសារទំនៀងនៃប្រាក់កម្ចីដ៏សន្ធឹកសន្ធាប់របស់ប្រទេសចិននឹងឯង
chăng rừng nâng trong sông xe lạc tập năng chăm nói tí bì dân khơi nghe là bài anh chăng màu trong dễ thá cô đấu kì vay lúc tờ lơ lúc rìa khai mở rinh hà lâu ní ông có phiếp đập chăng phúc của lùi rồi bỏ ông dân tiên ngày na tờ tu ban biện mà đăng ngày na chăng nâng lúc rìa khai mở rinh nằm bì bánh hà bà mô ban thạc vi ca đầm bây tờ phong đai anh hay cấp kênh phúc của lùi ông dân tiên admin càng nghe thuê thế mà nước khâu khâu ông nhận tiền đi trong ban này dễ chở đó ngay còn admin càng nghe thuê thế chúng buộc còn lui tu tăng và tên trao na lui lui thạc vị ca rót tăng crom tăng nong tăng cay rập sấp liên rập rồi liên đô la mạch năm còn mơ mình khơi thế chúng cắt bùn phan phải chờ buộc còn lui si sầm nốt sốc pan cục bạch giang nưng còn mơ mình khơi thế ba còn mơ khơi tại bạc bạch trăng đứng anh thì bố thà cô đấu này ca chân chấp bạc bạch trăng bốc của lưới cứ hôn sai thưa đàm bấy cái thà miền cô đấu mua năm chục năm cô đấu nó cứ cổng tích cổng bạch trăng có đôi chia cổng lấy sừng cung sỉ vờ chẳng hai bạn còn bạc ca ơi đang sừng cung sỉ vờ có thấy tại bạc ca tọp sầm bát đứng anh hai tọp sầm bát tiết bạc ca hai vô tại lẽ nó không khen là bác quát á năng ngày mình đăng chia nẹt nam bên thọ bảo man ấy bảo man này ở đây bằng hang ở cái khơi này sọc kế cái bằng bạc ca thọ sầm bát hay cái từ bằng hang ao sao thì là chôn mơ khơi thà thọ nè thọ này vô ra mình tray bên nè thọ này bên nè bên nè ở đây lẽ rồi thấy khi quát bạc bộ quát đang đăng xẻ vậy ở thì họ mặc năm thọ sầm bát quát can láng mà pay liền đó là chân chung ca lui cái rồi bài ca để lẹ nó không khen á thở rồi kia miền ấy bị bạc bị bố ta cái miền này đắng kẹo vì ông dẫn tiền mà để ai nó đắng đắng chẳng hay cài tới chẳng hay thọp sầm bạc nắng sọp chập bạc lăng với nhảy mà pay liên thay mà pay liên tiết bố tha cho năm tới bậc ca miền mà pay liên nắng chẳng dân khơi chạy ra đây hay cứ phép lẹ liêm này ca bậc ca thọp sầm bạc biết thôi ở ca bậc ca thọp sầm bạc miền này như vậy thằng nó sẽ là bách con là bác ông dẫn tiền đồng bay cướp crong ấy bà cá thọp sầm bát cứ hôm nhận tiền đau đắp ban tặng óc bo đầm biên sầm ngắt đập bo nã bà phải chăng mẹ đực non bà phải chăng biên thọp sầm bát bầm man mẹ đực non nấy ông ca sừng cung sỉ vơi biên thọp sầm bát bầm man hai dựng đằng hai ở lục nó cọt cọ có biên thọp sầm bát tinh tuối nằng chân ngày khối bà sân chỉ kê biên thọp sầm bát tráng hồn mình lơ nâng mình tích cứ cái nâng thôi co chỉ mình khang ขนมเป้ได้ปุ๊กขณะปะปิจิจุนกัมปิจิเมดักนอมต่างหลายเดี๋ยวมาห้าปุ๊กก็ลุยมาจำนวนนั้นคือปุ๊กเกออัดเมียนควอลเต้ก็ท่าทอสบัดการลางเจริญรอชนำนั้นจงการลุยไก่ก็ท่าบานนั้นยังมันดังบีโบตาและเลียมในขนมแคลงบอกเอาอย่างเตียงแต่มันไอ้ไอ้ดังนั้นแต่แล้วนี่เอาอย่างเตียงเจงกะลาซาเมาเล่นแบบใบหุ่นไซนั่งบัดใบหุ่นไซนั่งเขาขนองนั่งก็ตาเจงเมาไอ้คือจับดามตามมาเราเรื่องลูกเรียกใครมาเรียนให้ขนมเป้ได้ลุยได้ก็ช่วยตอนลูกใครมาเรียนนี่คือจิ๋นลุยสมัครจัดลุยได้ก็เอาไอ้ดอยสดติดจัดก็เอาไอ้ดำไว้ทั่วสกามาเพียบไว้มวยแมนลุยบารอดได้เหมือนแมนได้ลูกเหมือนแมนลุยปกกันลุยดอกบารอดได้เหมือนแมนลุยกับเก่งเยาะเชียมปนดาดอกบารอดได้จังนี่จิ๋นลุยไอ้ก็จุนดอกบ้ามันนึกอีกครั้งก็มาพยามาหายก็เมียนพ่อตังเอาไว้ดำไปใบแจ่มปีพิบปุ๊กก็ลุยตะอ่อนนั้นแต่ยืมมุกสัญญาเกิดเถื่อดำไปเกโรคเรื่องโรคเรื่องดำไปเธออย่างนั้นตุบสกัดสกรรมมาเพียบดอกสกรรมหรือบ่โรคเรียกคำเหมือนนั้นในขนมกาต่อสู้ดอกมดสู้ขนมกาเถื่อสกรรมมาเพียบดำไปกาปีตะได้กาปีโบราณเพียบอธิปไตยเพียบจีดนั่งจังกะลาซาหรือบ่าวหยินเตียงนี่เวียจีหรือบ่ายหายได้จึงหรือบ่าวคนใส่แต่ได้ได้นั่งได้ขยมตั้งปีมุ่นไปบอกชนาวชนำปีปอนดับใบขยมบันเลือกล้างได้ออกลูกบันลื้อหายได้กรมเหมือนนึกโคยบุญเนี่ยเราจุ่มเวงคนใส่นั่งนะก็เมียนคนกินเมียนโอนปอนมันนี่รอดเมียนประสบคนจุ่มเวงนั่งเอาหยินเตียงนี่คือกรมคู่กับบ้าหรือบ่าวคนใส่ได้พระพระจุ่มแน่เขาโคตรบกครูนแบบออกเตียงคนสายกบแบบอย่างนั้นไอ้ยังเคยง่ายอำนาจบ่ปุกเกมุ่นไปบอชนาปุกเกทำธนารอดเลขาธิการได้แล้วโจอันนักนี่ลางธนารอดมันตรัยถึงหายสัตว์รอดมันตรัยกันกันหลายกิจการสำคัญสำคัญบังพอดโอนปอนมันในรอดกันเซ็ตแต่กิจจิตต่างมูลบ่ปอนบันดังปุกก็ลุยไปเลื่อมเอากรามบ่ปอนดักนอมระเบียบเซ็ตแต่กิจแบบ
ហើយយើងដឹងហើយយើងហៅបណ្ឌិតអូនពាន់មនីរដ្ឋតែយើងអត់ដឹងសញ្ញាបត្របណ្ឌិតគាត់បានមកពីណាទេគឺបានមកពីសហភាពសូវៀតហើយគាត់ខាងបណ្ឌិតអីបណ្ឌិតលក្ខិមាលេនីនបានន័យថាកុម្មុយនីស្ទអិនឆៅបំផុតហើយរួចហើយបណ្ឌិតម៉ាក់លេនីនមកកាន់ដឹកនាំសេដ្ឋកិច្ចទីផ្សារសេរីយើងដឹងស្រាប់ហើយចឹងសេដ្ឋកិច្ចវាមិនអាចដើរចេញផុតពីរង្វង់នៃអំណាចផ្ដាច់ការទេហើយពួកផ្ដាច់មុខ សេដ្ឋកិច្ចគបបាត់យ៉ាងពីលើដល់ក្រោមហ្នឹងរួចហើយពីដើមគ្រូរបស់អង្គព័ន្ធមនីរដ្ឋនេះគឺគិតឈុនមនុស្សមហាកុម្មុយនីសបំផុតនៅស្រុកខ្មែរគឺគិតឈុនហ្នឹងឯងតាំងពីសម័យប៉ុលពតក៏គិតឈុនធ្វើជាហៅថាមានមានថាជាទីប្រឹក្សាអីណារបស់ប៉ុលពតទេណាឬក៏រដ្ឋថាពិបាលហ្នឹងទៀតថ្នាក់ប្រហាក់ប្រហែលនឹងថ្នាក់រដ្ឋមន្ត្រីហ៎អញ្ចឹងមហាគឺថាកុម្មុយនីសនៅក្នុងកិច្ចការសេដ្ឋកិច្ចរបស់ខ្
ដាក់ឈ្មោះទាំង 4 ហ្នឹងចំណែកគុណគីមគឺជាមនុស្សកៅថាជើងហៅថាស៊ីឆៅបាទមនុស្សស៊ីឆៅតានៅពីដើមមិនមែនធ្វើកងទ័ពទេធ្វើខាងប៉ូលីសហើយធ្វើកាន់កិច្ចការអាជ្ញាធរអភិបាលរងខេត្តកណ្ដាលធ្វើឲ្យប្រជាពលរដ្ឋថ្នាក់យកដីយកធ្លីអីក៏បិទយ៉ាងបើប្រជាជនញ៉ៃញ៉ៃណារួចហើយក្រោយមកបានលុតហកទៅខាងកងទ័ពហើយតោងទៀមឡើង បំបែកបំបាក់ផ្ទៃក្នុងកងទ័ពតិចទីតែងតាំងមនុស្សដោយអនាធិបតីឬខៃរឿងអនាធិបតីសកាយអីសពថ្ងៃនេះគឺចេញមកពីគុណគីមនឹងឯងហើយគុណគីមនឹងឥឡូវនេះកាន់សត្តាអីណាអគ្គបញ្ជាការរងកងទ័ពនាយសេនាធិការអីណាទៀតចំណែកមនុស្សពឹសពលបំផុតគឺប្រាក់សុខុនខ្ញុំនិយាយស្មោះត្រង់គឺថាមនុស្សនេះសាហាវណាស់ឲ្យព័ត៌មានឲ្យយោបល់ហ៊ុនសែនថាសត្តារឿងគឺថាសម្ងាត់ហើយរឿងដែល ហើយឥឡូវនេះមកកាន់កិច្ចការទូរគមនាគមន៍ជាងហ្នឹងទូរគមនាគមន៍គឺខាងអីខាងទូរស័ព្ទណែទូរស័ព្ទអ្នកណាស់និយាយទូរស័ព្ទទាំងអស់ប៉ះសកលស្ដាប់បានទាំងអស់ពួកគាត់មេទូរស័ព្ទអីទូទាំងប្រទេសហើយឥឡូវនេះអ៊ីនធឺណិតបើកឲ្យចិនចូលមកវិនិយោគបើកឲ្យយួនចូលមកវិនិយោគមិនបើកឲ្យប្រទេសដទៃទេមានន័យថាម៉េចពួកអ៊ីនធឺណិតគោលដៅរបស់ប្រាក់សុខុនគឺតែចង់ក្តោបក្តាប់កុំក្តោបព័ត៌មានចង់បំបិទព័ត៌មានដើម្ប
online ở to là bàn, bọn Facebook nó to là bàn, chẳng hạn cổ đầu bọc kế cứ ta bước bốn na, cần cách cả chẳng chẳng, hay ông nhà tiếng nhà khơi xẻ bay sẽ đặt trong bạc bộ cô sa này dùng mày na bộ này, hay miên ban mà ha xa lại bốn nhà này miên ban ạc cơ ạc rây na, nhưng tôi mới thọc xâm bát tới, xâm bơm đây chụp tiên bọc bọc, chẳng na, na, ta kinh tiếng khôn rắt này cứ chụp bọn mình nước bốn nhà này là chung vinh hôn xa này, nó miên ít thì bốn bước bốn na, tụi bây hôn xa này là đọ đầm nánh, ông nhà tiếng tranh bị bật thiên, คณะกรรมการศึกมนุษยรัฐาภิบาลเลยยมทากู้แต่ฮุนเซนกายปลายบุญเนี่ยนี่คือทาดักเตอร์กับหลายนาแต่มันสำคัญเอาแต่เธอตูดเธอไอ้บัตเตอร์ไปบัวทาปุ่นนี่เหมือนนึกไปฮุนเซนคือทาศกมาเยอะเงือบมุกเป็นรวยเจ้พิสัตตะเอาหยกบอลเตียงตะรกและที่กุมมันนี่นั่งไงใส่ตะไกตะกุมมันนี่กาบัวดมียนเสรีพิบซาบัวดมียนตะกุมมันนี่ให้ปัญหาศึกมนุษย์ตะกุมมันนี่ ปัญหาประชังปุกลุยก่อนน่ะดำใบรับไล่ประชังปุกเนี่ยประชังโดยเรียกคำรันจังคือสตาร์เรื่องจังให้สำนายกองต่อเป็นกระดับแบบกลุ่นกิมนึงก็ท่าใบใจเต่าจีปะปุกกรมกบแบบยางให้กรมกลุ่นกิมนึงลางจางจริงเกมองจังหมายถึงท่าอดีตฮอดอดดำสำนายกำบุญทานในสัตว์ลดชัดโจ้ครั้งแต่เฮียนตาแล้วเราไกลบัวในนาแกไม่เกี่ยวการโรงไงนะแล้วโจ้ในท้ายได้นะอ้อยจังหมายถึงแบบท่า สัตว์กรมปะปูได้น้อมอ้อยอันตรายดับประเทศยังกระทำกึมเตียนคนรัดนี้ยังกลัวตายหลับลึกในบอลในบ้านบังพลานจุ่มวิ่งในยุโรปมันไตรนี่หายน้ำมีนเนี่ยดอกไตที่แบบพลิกบังพลานก็จะร้อนได้กับบอลไตมันนึกน้ำมีนอึดติดปูจุ่มวิ่งหุ่นสายนี่ยมทานเบียดบุญเนี่ยนั่งหายยังเตยแต่ยกจะถูกได้หายแล้วก็ปุ้งแต่กั้นอำนาจปิ้งได้ครบสถาบันสำคัญสำคัญบอกประเทศกัมพูชายังคือกึมเตียงคนรัดนั่งไอ้ให้ ดำนั่งจองกรอยดำนั่งดอริกเรียยังมีทาริกเรียกับทาบานนะยังในจำได้ลูกริชาร์ดโรเจอร์บ้านริชาร์ดโรเจอร์ได้จิเมทีวีนอมเรืองบันดังไอซีซีประชังดังรัฐาภิบาลฮุนเซนจีบิเซคือเรื่องการหลุมโลกได้ทลีหลุมโลกสิทธิ์มนุษย์นู้ไอ้เลิกนี่พอดำเนียนได้เลิกมุนกอดบานมาลองบิช
fundraising ទូទាំងសហរដ្ឋអាមេរិកបានជួយនឹងឥឡូវគាត់ធ្វើសកម្មភាពបានជោគជ័យមួយចំហ៊ានទៀតហើយជាមួយនឹងលោកទូចវិបលនឹងគឺតែជំរុញករណីនេះបានសភាសហរដ្ឋអាមេរិកយកចិត្តទុកដាក់ហេតុអ្វីខ្ញុំអាចនិយាយអញ្ចឹងដោយសារគណៈកម្មការកិច្ចការបរទេសរបស់សហភាសហរដ្ឋអាមេរិកដឹកនាំដោយលោកអេតរ៉យ លោកអាចរ៉ាយបានបញ្ជាឲ្យអនុគណៈកម្មការរបស់លោកហ្នឹងគឺមកទទួលបន្ទុកផ្នែកអាស៊ីប៉ាស៊ីហ្វិកហ្នឹងបើកការហៀរិងហៀរិងមានន័យការស្ដាប់ប្របាយការពីព្រោះនៅអាមេរិកមុននឹងគេធ្វើនយោបាយធ្វើជាPolicy ឲ្យមួយគេស្ដាប់សិនស្ដាប់ព័ត៌មានជុំវិញរឿងហ្នឹងឲ្យបានច្រើនហើយពឹងព័ត៌មានហ្នឹងមានសារៈសំខាន់សម្រាប់ប្រយោជន៍ប្រទេសអាមេរិកក៏ដូចជាប្រយោជន៍សម្រាប់ប្រយោជន៍ សកលលោកនៃលទ្ធិប្រជាធិបតេយ្យការគ្រប់សិទ្ធិមនុស្សគេនឹងធ្វើទៅជានយោបាយមួយឲ្យអនុម័តដោយច្បាប់របស់សហរដ្ឋអាមេរិកដើម្បីប្រឆាំងនឹងជនផ្ដាច់ការណាមួយឬក៏ជនរំលោភសិទ្ធិមនុស្សណាមួយនៅក្នុងពិភពលោកអញ្ចឹងគណៈកម្មការកិច្ចការបរទេសសហរដ្ឋអាមេរិកដែលនៅរដ្ឋសភានេះអស់ចាទៀតពីមុនបើកហៀរិងតែនៅវ៉ាស៊ីនតោនដែរលើកនេះគេមកបើកផ្ទាល់នៅ កាលីហ្វ័រញ៉ាតែម្ដងនៅកាលីហ្វ័រញ៉ានឹងខ្ញុំសូមបញ្ជាក់សូមបងប្អូនអញ្ជើញចូលរួមគឺនាថ្ងៃទី Friday ថ្ងៃទី21ខែសីហាឆ្នាំ2015វេលាម៉ោង10យើងកុំទៅយឺតជាងហ្នឹងថ្ងៃហ្នឹងថ្ងៃធ្វើការអញ្ចឹងមានអ្នកខ្លះអាចចោលការងារពីព្រោះថាថ្ងៃធ្វើការសភាសហរដ្ឋអាមេរិកគេអត់ធ្វើការចុងសប្តាហ៍ទេអញ្ចឹងម៉ោង10មុនម៉ោង10 យើងចូលរួមមកហើយទៅម៉ោង9កន្លះពីព្រោះម៉ោង10គឺគេបិទទ្វារគេឈប់ឲ្យចូលហើយអញ្ចឹងហើយគេនឹងហៀររិងនឹងអំពីបញ្ហាគេហៅថាសិទ្ធអំពីទ្រព្យសម្បត្តិទឹកទ្រព្យសម្បត្តិហ្នឹងគឺវាពាក់ព័ន្ធជាមួយនឹងការរំលោភដីធ្លីហើយគេនឹងបានបើកពេលឲ្យលោករីឆាក្រូជឺនេះតំណាងឲ្យគេហៅថាជន់រងគ្រោះនៃនមុកតុលាការ ICC ហ្នឹងឡើងបកស្រាយនិយាយជុំវិញបញ្ហាហ្នឹងអញ្ចឹងបញ្ហានេះមានសារៈសំខាន់ណាស់ដែលនៅប្រព្រឹត្តឡើងនៅមហាវិទ្យាល័យនៅពូមូណាអស់លោកហើយនៅក្នុង website របស់ខ្ញុំក៏ដូចជា website របស់លោកទូចវិបុលក៏ដូចជាអ្នកដទៃទៀតគឺគេយើងឃើញពេលវេលាក៏ដូចកម្មវិធីហើយសូមអញ្ជើញចូលរួមពីព្រោះអញ្ចឹងពីព្រោះយើង បើយើងមិនចូលរួមទេមាននៅលពេះលពោះ4-10នាក់និងសភាសហរដ្ឋអាមេរិកដែលគេបើកពិធីស្ដាប់គេមិនងាយមិនជួនមកស្ដាប់ទេប្រវត្តិសាស្ត្រគេមកស្ដាប់នៅកាលីហ្វ័រញ៉ានៅមហាវិទ្យាល័យនៅពូមូណានេះបើយើងចូលរួមតិចគេនឹងថាបញ្ហានឹងវាអត់មានសារៈសំខាន់អ្វីទេក្នុងពេលបញ្ហានឹងមានសារៈសំខាន់ណាស់ខ្មែរយើងរងទុកភ្នែកឈឺចាប់ច្រើនណាស់អញ្ចឹងហើយ យើងទៅនេះគឺតំណាងឲ្យខ្មែរយើងនៅក្នុងស្រុកជាច្រើនដែលជឿចាប់ចំពោះការរំលោភដីធ្លីការរំលោភសិទ្ធិមនុស្សនេះអញ្ចឹងខ្ញុំសូមអំពាវនាវឲ្យយើងទៅឲ្យច្រើនឲ្យច្រើនរំពេញសាលដើម្បីឲ្យអាមេរិកគេឃើញថាបញ្ហានេះខ្មែរយកចិត្តទុកដាក់ដូចម្កាលដែលលោករីឆាតហតយើគាត់មកឡុងបិចគឺខ្មែរយើងមកពេញសាលរົບកន្លែងអង្គុយមិនបានផងអញ្ចឹងហើយយើងគួរតែរំលែកពេលវេលាពីព្រោះថាសុខចិត្តឈប់ ធ្វើការមួយពេលដើម្បីយើងទៅសម្ដែងឲ្យសភាសហរដ្ឋអាមេរិកស្ដាប់ពីព្រោះលោកអ្នកស្ដាប់ប្រធានគណៈកម្មការគាត់ស្ដាប់នឹងគឺលោកម៉ាល់ម៉ាត់សាល់ម៉ាន់ដែលជាប្រធានអនុគណៈកម្មការកិច្ចការបរទេសទទួលបន្ទុកអាស៊ីប៉ាស៊ីហ្វិកគាត់អ្នកស្ដាប់ផ្ទាល់ចឹងហើយមានតំណាងរាអាមេរិកច្រើនណាស់ទៅចូលរួមក្នុងនោះមានលោក ដាណារ៉ូរ៉ាបេកឺយើងដឹងហើយមនុស្សល្បីដែលប្រឆាំងហ៊ុនសែនជាងគេហ្នឹងរួចហើយក៏នៅមានតំណាងរាលោកអាឡាន់លូវើថលលូវើថលលោកប្រេតឆេមមិនហ៎ហើយមានតំណាងរាមួយចំនួនទៀតខ្ញុំមិនរ៉េបរាប់អស់ស្ទីវឆេបបតលោកថមម៉ារីណូលោកហ្សេបឌូខាន់លោកស្កតពេរីលោកស្កតចឹងតំណាងរាមកច្រើនមែនទែនចឹងបើខ្មែរយើងគេមកចង់ស្ដាប់រឿងខ្មែរបែរជាខ្មែរមិនយកចិត្តទុកដាក់ទៅចូលរួមទេអានឹង ចប់ហើយអញ្ចឹងរឿង ICC ក៏ចប់ដែរពីព្រោះគេយល់ថាខ្មែរយើងអត់មានចាប់អារម្មណ៍រឿងហ្នឹងផងហ្នឹងអញ្ចឹងខ្ញុំថាមិនមែនទេប្រយ័ត្នយើងយល់ច្រឡំពីព្រោះលោករីឆាតរ៉ូជឺលើកមុនមកយើងចូលរួមយ៉ាងបាក់ទឹកបាក់ដីតែលើកនេះឱកាសធំជាងហ្នឹងទៀតដែលសភាអាមេរិកបើកឲ្យលោករីឆាតរ៉ូជឺពន្យល់ឲ្យសភាយល់អំពីសភាពការហ្នឹងហើយបើសិនជាមានខ្មែរយើងចូលរួមច្រើនកុះករដើម្បីធ្វើការគ្រប់គ្រងទៀតសភាអាមេរិ
hai bà chân chỉ chấp bắp hai giật đang ngay cô thân ai đâu có rắc thập bị ba hôn sàn cô thân mẹ tên mình bố thai bà chân chỉ chấp bắp hai vì nó bẹp bòn nâng bánh hà bà đo chủng nuôi bẹp bòn nâng bánh hà đã lẹ khăn lê chứa chân kiếp sẵn có tờ lưu rắc thập bị ba lúc hôn sàn cùng ai rùm lốp sức mà nó cùng ai rùm lốp đầy lý đòi xe tầm bơ chân chân bà tiết hai bà sân chỉ sập phía ảm rách giật đang ngay ảm rách mình ở tiệp bộ thông nát nó không ông ca sạp chi kiện bà sập phía ảm rách thôi chắc bắp đầm bây bà chăng nâng ca rùm lốp đây thì đồ bao lúc hôn xa anh hỏi bánh hà đại ICC đại chìa ông ca muối nơi không bằng đàn này ông ca sạp chi kiện ní kê nâng ác dốt rương nâng tật chìa rương bất bà có tạm đoàn bì bố ta kê dô tha sập phía ảm rách thật thôi cái ca nâng vì chìa rương xâm khăn này chẳng ICC kê ác chấp dốt rương nâng chẳng xâm khăn ná ở lúc chơi cho luôn ở ban trơn có nghĩa ngay tí nhưng mà chạm vào đoàn tiết mà phay muối khai xây ha cho năm pi pon đập rám mong đắp rất chia cầm hết mà này thay dân thời tầm môn một tầm môn tầm mong đắp cái bật phía cho ở chỗ lấy ở nơi mà ham chia lấy kali poli pomona nơi pomona bà hay dân su ở đây ta tạm kia tới bò đầm miên ta tạm facebook miên hay bà nơi play cái thay thà sam bầm bấy son môi vest Temple Avenue, Pomona, California 91768 bà chẳng bà tẹt tôn tu được sắp đầm bay su po miền ní lệch bầm buôn xôn bầm buôn bầm bay học bầm buôn sai sắp hà mùi bà xong ọ côn nâng xong cổ rốt chùm riêng lia bà